ช่วงชุมบาลีบาคือชุบาลีบาแล้วตัวสนาเติมเทียบปีทุกราชเทียบបាទថ្ងៃនេះគឺប្រកាសរីស្វាយរៀងជាមួយឯកសន្តានថ្មីបាទសម្រាប់ការប្រកួតតទល់នឹងក្រុមជើងឯករងលេខមាន special edition ណាបាទដូចយើងលើកឡើងទៅក្បែរខាងបាទបូរីរ៉ាំអាវសម្រាប់លេង AFC Champions League ផ្សេងអាវសម្រាប់ការប្រកួត League ផ្សេងបាទគេមានការរចនា2បែបផ្សេងគ្នាបាទហើយយើងក៏អត់ដឹងច្បាស់ដែរថាតើអាចមានការប្រកាសបាទផ្លូវការឈ្នះ Playout ទី2ទើបបានចូលទៅគ្រប់វគ្គចែកពួនឥឡូវនេះឱកាសជាថ្មីរបស់ព្រះការីស្វាយរៀងព្រីវ៉ាត់ព្រីវ៉ាត់ព្រីវ៉ាត់អាយយបញ្ជូនបាល់ចេញប្រាប់នារំឡើងទៅផុតទៅទៀតបាទធ្វើអត់បានសម្រេចទេបាទយ៉ាងម៉េចជិះប្រាប់នារំឡើងលឿនពេកបាទអញ្ញាកដៅលេងបន្តអត់អីព្រោះអត់ប៉ះបាទប៉ាអញ្ញាកដៅពីនេះឥឡូវនេះឆក់បានទៅទៀតហើយបាទពីព្រះការីស្វាយរៀងបញ្ជូនចេញបាល់ឡនណាឱកាសរបស់ព្រះការីស្វាយរៀងចូលចូលហ៊ុយផូលីនសុភចូលទីបានសម្រេចឲ្យប្រកាសរៀងស្វាយរៀងនាំមុខ1តនឹង0ពីការបញ្ជូនបាល់ដល់ល្អរបស់សំរីព្រីវ៉ាត់អស់ចាមែនទែនជើងស្ដាំបាទប្រកាសរៀងបើមានឥឡូវទស្សនារូបភាពឡើងវិញបាទកន្លែងដែលសំរីព្រីវ៉ាត់បញ្ជូនបាល់ផុតខ្សែការពារលេខ5ទៅទៀតបាទផុតខ្សែការពារលេខ5បាទរបស់ក្រុមបាល់ទាត់ Master 7បាទអូយបាទល្អមែនទែនបាទគ្រាប់បាល់នេះបាទតែតបតបាទសម្រាប់បាទក្រុម Master 7 FC ស៊ូលីម៉ាណេមកអើយកន្លែងនេះស៊ូលីម៉ាណេសុទ្ធមកជើងចូលកុំហោះបន្តិចកន្លែងនេះបាទសោកស្ដាយមែនទែនបាទឥឡូវនេះបាទតាមស្មើបានដោយបាទក្រុម Master 7 FC បាទ1ទល់នឹង1បាទហើយបាទនេះព្រមទស្សនារូបភាពយឺតយឺតនេះបាទតែតកន្លែងនេះបាទអមស្មារតីក៏ហក់ផុតដែរបាទក៏ហក់ផុតដែរបាទចឹងធ្វើឲ្យបាទមានកំហុសបន្តិចហើយក៏បាទមកជើងបហើយនេះចាប់សពគ្រប់តែម្ដងពីបាទស៊ូលីម៉ាណេបាទរូបភាពយើងឃើញពីឃើញថាចុះបិទអស់មែនតែម្ដងបាទបាទយើងមើលនេះបាទមកជួរក្រហមឆេះបាទឲ្យព្រីវ៉ាត់រកឱកាសសាជាថ្មីព្រីវ៉ាត់កន្លែងនេះបោះចូលអត់ទៀតបើស្លូតាបដាក់បាននៅមុខទីនៅឡើយអត់ទាន់ទៅណាឆ្ងាយបាទគ្រប់ក្រុមបាទពីក្រុមបាទតប្រការីស្វាយរៀងឱកាសនៅមុខទីសុទ្ធមកជើងបាទកន្លែងនេះមិត្តភាពរបស់គេប្រកួតសិតក្រុមលេខ2នៅក្នុងលីកឡាវភាគច្រើនបាទហើយលទ្ធផលមិនល្អទៅទៀតប៉ុន្តែគឺការប្រកួតនេះឥឡូវនេះឱកាសរបស់ព្រីវ៉ាត់ឱកាសរបស់ប្រការីស្វាយរៀងចូលព្រីវ៉ាត់បាទទីផុតធ្វើបានសម្រេចបាទដាច់ជាមួយនឹងអ្នកចាំទីឡើងបំផុតទៅទៀតបាទបាទឲ្យព្រីវ៉ាត់គេជួយឲ្យមិត្តរួមក្រុមសុទ្ធបានមកគ្រប់គេសុទ្ធខ្លួនឯងស៊ីនមកគ្រប់បាទបាទនេះទស្សនារូបភាពឡើងវិញព្រីវ៉ាត់ដាច់ខ្សែការពារអ្នកចាំទីគាត់ឡើងបំផុតខ្លាំងពេកទីបំផុតបាទគោះតាមតិចចូលទីបានសម្រេចតែម្ដង2ទល់នឹង1គិតត្រឹមនាទីទី41បាទបាទអញ្ចឹងឃើញចូលទេបាទជឿអត់ធំបានចូលទេអញ្ចឹងចាំមើលសិនថាតាមមានការដាក់ចូលអត់ទេចូលអាចជំនួសតែណាគេបាទបើយើងមើលទៅមិនមានតែជំនួសបាទសាន់ដូសាន់តូនេះបាទរត់វត្តកដាលហ្នឹងបាទមានតែជំនួសគ្នានឹងទេអាចសុំវ៉ាន់អីចឹងទៅបាទបាទ Star 7បាទស៊ូលីម៉ាណេគ្រាកជាមួយនឹងបាទកីឡាករជួររ៉ាថាំងខេមបាសុទ្ធមកជើងព្រះឱកាសរបស់ Master 7អត់ទេនៅសល់ខ្សែការពីសុវិសាលនេះទៀតបាទប្រធានក្រុមជួយបានបាទកន្លែងការលេងឲ្យប្រខាន់ឲ្យគិរីវងក៏ល្អដែរណាបាទបានច្រើនគ្រប់ដែរឥឡូវជួយបាល់ចេញបន្តទៀតបាទគ្រប់ជើងរីទីវត្តឡើងទៅលើចូលតរមួយបាទគាត់បន្តបានតិចមកអ្នកចាំទីហាក់ថាប្រហែលជាអត់អីទៅទៅទេបាទបានចាប់បាល់ដោយទៅទីលេងសើចតិចអញ្ចឹងបាទបាទឥឡូវនេះចូលផ្ទះហ្នឹងគឺផ្ទះហ្នឹងចូលគាត់ត្រូវបានអត់ចូលបាទនេះទស្សនារូបភាពប្រិមិត្តបាទកញ្ញាកន្លែងហ្នឹងបើសិនជាគាត់អត់ផ្ទះទេចូលតែផ្ទះហើយក៏ចូលដែរគាត់ថូនថាវីស៊ីប៉ាសងឥឡូវឱកាសគ្រប់គ្រងរបស់បាទកីឡាករបាទរបស់ប្រការីស្វារៀងជាបន្តទៀតកន្លែងនេះសូតឱកាសសូតចូលអូយបាទមិនដឹងស៊ីបាក់គ្នាបាទ7 FC របស់
់ឡើយគណៈដែលពេលវេលានៅសល់ជា20នាទីទៀតនេះទស្សនាបាទមិញនេះគឺ privat បោះមកទីអ្គោទីអ្គោបញ្ជូនមកមាន2រូបនេះបាទទីអ្គោបញ្ជូនមកមាន2រូបប្រាក់មនីរំផុតអញ្ចឹងនៅសល់ផលលីនបាទមកជើងឆ្វេងអធិស្ឋានមកជើងស្ដាប់បាទឥឡូវតបបាយថ្មីបន្តទៀតអង្គការរបស់ក្រុមព្រះខាននៃឆ្វាយនេះព្រះខាននៃឆ្វាយនេះតបបាមួយឈិនឈឿនឈិនឈឿនកាប់មួយពីរឈិនឈឿនអត់ទេបាទឈឿនឈឿនបាទឃើញថាល្អមែនតើអូយអត់អីទេជាប់ជើងបាទទីងូសុតមកស្លាកឆ្វេងតបបាបន្តិចពីប្រាក់មនីដបប្រាក់មនីដបអត់ទៀតបាទអ្នកចាំទីសុតតាជួយបាល់បានតួបាទត្រឡប់មកពីមាត់ធូនក្រុមវិញបាទបញ្ជូនបាមកខាងក្រៅបន្តិចបាទកន្លែងនេះគ្រប់គ្រងបាជួយបន្តពី Master 7 FC បាទចង់មកសុតមកជើងមកចេញទៅខាងក្រៅតោះចេញពីអ្នកចាំទីជាបន្តបាទប្រមិត្តចាប់ការបកាពីបាទកណ្ដាលខ្សែការពាររបស់ប្រខានេះកំពុងតែសម្រួលបាទបាល់ free kick ចុងមកអត់ទេបាទកន្លែងនេះចេញទៅខាងក្រៅបាទអញ្ញាកណ្ដាលបាទចាប់ដើមបាទភ្លុំកញ្ចែបញ្ចប់ការប្រកួតតែម្ដងបាទលោកគីមវូសុងបញ្ញាលទ្ធផលពេញមក90នាទីប្រមិត្តទទួលសេចក្ដីជូនទីមេត្រីប្រខានេះស្វារៀងយកឈ្នះក្រុម Master 7 FC បាទរបស់ឡាវក្នុងជើងទី1លទ្ធផល4-1ក្រណែការប្រកួតជើងទី2នឹងលេងនៅថ្ងៃទី29ខែមករាឆ្នាំ2020ខាងមុខដើម្បីស្វែងរកក្រុមមួយដែលនឹងឡើងទៅកាន់វគ្គចែកគូជាបន្តទៀតសម្រាប់បាទក្រុមបាទសម្រាប់ការប្រកួត AFC